បាទសូមគោរពនឹងជម្រាបសួរប្រិយមិត្តជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីដល់ស្មារតីអ្នកប្រជាបាតានៅក្នុងថ្ងៃប្រហោះទី6ខែមិនិនាឆ្នាំ2025បាទសប្តាហ៍នេះគូជុកចិត្តទីហើយវិដកតែម្ដងបាទតើគូណាដែលត្រូវប្រកួតគ្នានៅលើសមរភូមិនៅក្នុងការប្រកួតវិដកដ៏អស្ចារ្យនេះមានកក្រើតជួយចិត្តនិងយកជ័យជំនះពួកគេរបស់ ស្ត្រីរបស់គាត់គឺខ្លាំងប៉ុណ្ណារំចាំទស្សនាទាំងអស់គ្នាអរគុណចំពោះបញ្ជាក់កផំរបស់ក្រុមហ៊ុនខ្មែរ Beverages ដាស់ភេសជ្ជៈកម្លាំងខ្លាំងលេខ1ទៅភាសាកម្ពុជាដើម្បីសុខភាពស្រស់ថ្លាអរគុណទៅដល់ទឹកភេសជ្ជៈកម្លាំង Viking ធម្មពលដល់ខ្លះខ្លះកុំឲ្យ KPU សូមគោរពជើងរីរីទស្សនាដូចតបាទមុននឹងចាប់ផ្ដើមការប្រកួតយើងហាត់កម្ដៅសាច់ដុំបន្តិចសិនបាទមុននឹងការប្រកួតចាប់ផ្ដើមបាទបាទត្រៀម អឺត្រៀមចូលប្រយុទ្ធតែម្ដងបាទបាទគីឡូខ្លាំងប៉ះជើងខ្លាំងប៉ះជាមួយនឹងគីឡូស្មាត់ខ្លាំងបាទអានេះកីឡាករកំពុងតែវត្តហាត់តែម្ដងបាទត្រៀមជួប្រកួតអឺត្រៀមប្រកួតជាផ្លូវការនេះពេលបន្តិចទីនេះបាទបាទការប្រកួតវីដកនឹងត្រៀមនឹងចាប់ផ្ដើមហើយបាទបាទត្រៀមត្រៀមចាប់ផ្ដើមសូមគោរពអញ្ជើញទស្សនាការប្រកួតសើទី1ដូចតទៅការប្រកួតវីដក3 2 បាទស្បាត់ទៅអេចូលខ្សែប្លោះហើយ បន្ទូដូមកលខានមកឆ្វេងទៀតហើយបន្ទូដូបាទនេះគៀកយោបាទបាទខ្សែត្រង់បាទស្វីចេញពីបាទឆ្វេងម៉ាត់ប៉ទៅមកកន្លែងនេះបាទចលេស្វីអោភីរុនបាទចលេបាទសិនពីខុនចលេបាទបាទស្វីឲ្យមកឆ្វេងពីខុនសាច់ថ្មីបាទស្វីមកសិនចលេស្វីចុងម៉ែត្រហើយកាស្វីមកសិនបាទស្បាខុនចលេមកជូនមកស្បា មកឆ្វេងបាទស្មានមកឆ្វេងតម្លាក់មីមកកាត់បាល់មកតម្លាក់ស្មាត់បើតម្លាក់មកបាទឆាប់បាល់មកសិនអីយ៉ាចេញក្រៅទៅហើយបាទដូបានតែខានបាទខុនបាទបាទបន្ទូបាទអឺមិនដល់សិនសិនបាទស្វីចេញពីស្បាប់បើបាទអាយយងូធ្លីបាទស្វីអើយកន្លែងនេះបាទបន្ទូបាទដូបានខានស្មាប់បើបន្ត ជាប់ការប្រកួតសិតទី1ហើយបាទសូមបន្តទស្សនាសិតទី2ជើងទស្សនាការប្រកួតសិតទី2បាទទស្សនាដូចតទៅមកកាច់ស្វីមកសិនស្បាប៉ៅទៅស្វីឆាបបាទបាទពីមកឆ្វេងបាទបាទគុនទៅលើស្វីអូយឥឡូវនេះបាទស្វអាឆ្លងអាឆ្លងអើយងាកមែនទេបាទបាទបាទដូរមកទៅខានក្រុមស្បាប៉ៅបាទបាទបន្ទុនំមកដល់អសិនក្រុមស្បាប៉ៅមានឱកាសខ្លាំងមែនទេស្វីចេញពីស្បាប៉ៅបន្តបាទស្វីមកសិន បាទឆាប់បាទបាទសុំមនុស្សស្វីសិនបាទបាទនេះចេញក្រៅអើបធោអើយបាទនេះចេញក្រៅបាទបាទដូរបានទៅខាងម៉ាត់ឆ្វេងឥឡូវនេះស្វីចេញពីបាត់ឆ្វេងមកតទៀតស្មាបើស្វីមកហើយកាត់ស្វីមកទៅលើស្មាត់បាត់ឆ្វេងបាទបើទៅលើបាសិនម៉ាត់ឆ្វេងទៅលើបាវិញបាទស្មាខុនទៅលើបាសិនមកមកម៉ាត់ឆ្វេងទៅលើបាសិនអីយ៉ាធ្លីមកណាអីយ៉ាម៉ាត់ឆ្វេងម៉ាត់បាទបាទខុននេះ មកពិសាប្រគួតចុងក្រោយក៏ខ្លាំងល្អដែរអ្នកស្មីដងជ្រាក់តែអត់ឆ្លងទេបាទបន្ទូបានដូរប្រកាន់ប្រពើបាទនៅសារពេលនេះនៅក្នុងកម្មវិធីដាស្មារតីបញ្ចប់បាទផ្ទះបានឈានមកដល់ទីបញ្ចប់ជួបគ្នានៅថ្ងៃពហុសប្តាហ៍ក្រោយសម្រាប់នេះបាទសូមអរគុណសូមជម្រាបលា។